កូនសូមលើងត្រៃគ្រឿងចៃវងកូនលើងដៃត្រជូនចំពងនៅគ្រឿងបរិខាសំទាំងអង្គរួមកត់ស្មាំងស្មងសូមលើកថ្វាយអីលើថ្ងៃនេះកូនអនកាយបងគុំក្រាមថ្វាយដោយពេញចិត្តបងប្អូនទាំងឡាយមកជុំចិត្តក្រុមកូនសន្ធឹកសែនរីករាយសូមលោកអ្នកមានគុណតទួលយកដែលកូនលៃលងយកថ្វាយហើយមិនមានខ្វាំងអ្វីអ្វីសងឡើយអ្នកមានគុណអើយតទួលយកនៅគ្រឿងចៃវល់អប្របីដែលកូនលងលៃនាំគ្នាធ្វើជូនលោកទាំងពីរសំសារពើកូននំគ្នាធ្វើជូនអ្នកមានគុណសូមលោកអ្នកមានគុណអង្គមតនីដែលសាធិចំពួងត្រង់សូមលោកអ្នកមានគុណត្រូវខំចង់គង់ចិនតម្រង់អង្គមតនី